Ok, ta chẳng sự sẽ đây nè từng ở khía vừa tập lập sai cho thay cho mình ng IELTS Cambodia tutorial. Ok, ní cứ chia video guideline nếu không sự phơi rồi bỏ dưỡng cứ academic writing paragraph สำหรับ អង្គលេទូទៅរបស់យើងតែម្ដងតោះអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នាទី1នេះគឺជាសភៅអូខេ academic writing paragraph អូខេនេះគឺជាតម្លៃនៅលើហ្នឹងដូច្នេះនៅពេលដែលយើង order សៀវភៅហ្នឹងទៅយើងនឹងទទួលបានសៀវភៅព្រមទាំងវីដេអូជំនួយបង្រៀនផងដែរអញ្ចឹងណាហ្នឹងហើយតោះអញ្ចឹងថាតើយើងអូខេយើងដើម្បីកំងយើងសូមផ្ញើលេខទូរស័ព្ទនិងទីតាំងទៅបន្ទាប់មកខាងយើងនឹង process order ជូនអូខេនឹងហើយតោះថាតើនៅពេលដែលយើង order យើង payment ដោយរបៀបយ៉ាងដូចម្តេចខ្លះអូខេតោះយើងចាប់ផ្ដើមទី1សម្រាប់អ្នកនៅភ្នំពេញអូខេសម្រាប់អ្នកដែលរស់នៅភ្នំពេញគឺយើងអាច pay direct ហ្នឹងមានន័យថាខាងយើងដឹកសៀវភៅទៅឲ្យបន្ទាប់មកយើង pay នៅកន្លែងហ្នឹងតែម្ដងមានថាយើងឲ្យសៀវភៅយើង payment នឹងតែម្ដងឬក៏សម្រាប់អ្នកភ្នំពេញនេះផងដែរក៏យើងអាច payment មុនក៏បានមានថាយើងទូទាត់តាម ABA Wing True Money E-money អីជាដើមបើសម្រាប់អ្នកនៅខេត្តវិញអ្នកនៅរស់អូខេអ្នកដែលរស់នៅតាមបណ្ដាខេត្តគឺមានន័យថាអ្នកទាំងអស់គ្នា payment តាម ABA Acilida Wing True Money អីមកអូខេខាងយើងនឹងផ្ញើឡានទៅឲ្យសូមបញ្ជាក់តើតើទៅនឹង delivery គឺខាងយើង free ទាំងអស់សម្រាប់អ្នកនៅភ្នំពេញសម្រាប់អ្នកនៅតាមខេត្តក៏ដោយអញ្ចឹងណានឹងហើយអញ្ចឹងសម្រាប់អ្នកតាមខេត្តយើង payment មកខាងយើងនឹងផ្ញើឡានទៅឲ្យចេញថ្លៃផ្ញើឡានទៅឲ្យសម្រាប់អ្នកភ្នំពេញគឺនៅពេលដែលយើង payment មកយ៉ាខាងយើងនឹងដឹកទៅឲ្យអញ្ចឹងណាយើងអាច pay direct ក៏បាន pay តាម ABA Wing True Money អីយ៉ាងទៅក៏បានដែរអញ្ចឹងណាតោះដូច្នេះយើងចាប់ផ្ដើមមើលថាតើសៀវភៅ academic writing paragraph របស់យើងគឺមាន content អីខ្លះមានមេរៀនអ្វីខ្លះអញ្ចឹងណាតោះគឺទី1គឺ section 1គឺយើងនឹងផ្ដោតសំខាន់ទៅលើthe sentence and the paragraph អញ្ចឹងកន្លែងហ្នឹងគឺយើងផ្ដោតសំខាន់ទៅលើ paragraph organization ដូចជា topic sentence supporting sentence concluding sentence អីជាដើមអូខេដូចជា lesson 2 unity and coherence ហើយនឹង lesson 3គឺ sentence structure យ៉ាងទៅអានេះគឺជា lesson តូចៗរបស់វាអញ្ចឹងនៅក្នុង section 1នេះគឺយើង cover sentence and the paragraph ដូចជា topic sentence អីជាដើមនេះទៅអានឹងនៅក្នុង section 1នៅក្នុង section 2នេះគឺយើង cover ទៅកាន់ដូចជា type of the paragraph មានន័យថាប្រភេទនៅ paragraph វិញដូចជាយើងផ្ដោតសំខាន់ទៅលើ descriptive paragraph សម្រាប់ section 3គឺយើងផ្ដោតសំខាន់ទៅលើ example paragraph section 4គឺយើងផ្ដោតសំខាន់ទៅលើ process paragraph ហើយនឹង section 5គឺយើងផ្ដោតសំខាន់ទៅលើ opinion paragraph ហើយនឹង section 6គឺយើងfocus ទៅលើ narrative paragraph អញ្ចឹងបើយើងមាន6 section អូខេមានដល់18មេរៀនអញ្ចឹងគ្រប់មេរៀនទាំងអស់គឺមានវីដេអូបង្រៀនទាំងអស់អញ្ចឹងណាតើតើនឹងវីដេអូនេះផងដែរគឺមានន័យថាជាវីដេអូនិយាយជាភាសាអង់គ្លេសប៉ុន្តែវីដេអូនេះគឺនិយាយយឺតងាយស្រួលក្នុងការរៀនដោយខ្លួនឯងទេអញ្ចឹងណាមានថាវីដេអូនិយាយជាអង់គ្លេសមែនប៉ុន្តែនិយាយយឺតមួយឯងងាយស្រួលក្នុងការស្ដាប់តោះអញ្ចឹងខ្ញុំចាប់ផ្ដើមសាក play ឲ្យអ្នកទាំងអស់គ្នាមើលមួយផ្លែត Organization. How to use words that create an image and help the reader see, touch, feel, or taste the topic. It's very simple. In a descriptive paragraph or in a descriptive text, we tend to describe something or someone. Let's begin. Descriptive paragraph describes a person, place. Okay, ដូចអ្វីដែល sample ខាងយើងបានផ្ដល់ឲ្យអញ្ចឹងនេះគឺជា descriptive paragraph នៅក្នុង lesson 4នេះជា sample អញ្ចឹងមានន័យថាអូខេយើងមាន lesson ដល់18គឺមានថាយើងនឹងទទួលបាន18វីដេអូអញ្ចឹងណាហ្នឹងហើយគ្រប់វីដេអូនីមួយៗហ្នឹងគឺយើងបញ្ចូល detail ទាំងអស់តែម្ដងអញ្ចឹងណាហ្នឹងហើយដូច្នេះខ្ញុំសូមសរុបសេចក្តីមកវិញអូខេសៀវភៅនេះគឺតម្លៃ$15នៅពេលដែលយើង order ទៅយើងនឹងទទួលបានសៀវភៅព្រមទាំងវីដេអូបង្រៀនដូចខាងក្រោមនេះផងដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងមានន័យថាវីដេអូទាំងអស់ខ្ញុំសូមសង្ខេបមកវិញ
គឺវីដេអូទាំងអស់គឺនិយាយជាភាសាអង់គ្លេសប៉ុន្តែភាសាអង់គ្លេសវីដេអូជំនួយជាភាសាអង់គ្លេសនេះងាយស្រួលក្នុងការមើលងាយស្រួលក្នុងការរៀនដោយខ្លួនឯងដោយសារតែគាត់និយាយយឺតយ៉ាងណាហ្នឹងហើយlesson របស់យើងមានដល់18 lesson បានបែងចែកជា6 section ឬក៏ជា6ប្រភេទអញ្ចឹងណាដោយអ្វីដែល content ខាងយើងបានដាក់ឲ្យអញ្ចឹងអូខេអញ្ចឹងអរគុណច្រើនសម្រាប់ទស្សនាវីដេអូណែនាំតើតើទៅនឹង academic writing paragraph អូខេខ្ញុំ organization. អូខេ How to use words. ខ្ញុំ IELTS Cambodia tutorial សូមអរគុណសូមជម្រាបលា